ឡៅយើងចូលមកក្នុងវាំងហើយពោតាឡាផាឡេសវាំងពោតាឡាដែលដាឡៃឡាម៉ានៅហ្នឹងហើយក្នុងរឿងសេវិនយៀអ៊ីនធីបេតរបស់ប្រេតពេតរបស់រឿងរបស់អ្នកនិពន្ធហារីសសេនហ្នឹងយើងបានដើរឈ្មោះទៅចូលទៅក្នុងនេះផ្លូវចូលយើងផ្លូវចូលយើងមានយ៉ាយ ហើយយើងក៏ដើរតាមផ្លូវចូលយើងទៅក្នុងឃើញស្អាតណាស់ពី